សួស្តីពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរខ្ញុំនឹងលើកបង្ហាញអំពីការធ្វើនំដូណាតប្រភេទតម្លាក់ចូលក្នុងខ្លាញ់បាទសូមបងប្អូនជួយ like និង Subscribe វីដេអូរបស់ខ្ញុំនឹងមាននំផ្សេងសម្រាប់បងប្អូនទស្សនាជាបន្តបន្ទាប់ហើយក៏ខ្ញុំសូមអរគុណបងប្អូននៅក្នុងការ like វីដេអូនិង Subscribe វីដេអូរបស់ខ្ញុំបាទទុកជាមុនសូមអរគុណ